បាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលបងប្អូនកំពុងតែតាមដានទស្សនាការឲ្យលេខតម្រយឆ្នោតវៀតណាមល្អឆុតឆុតពី Channel Sana ឆ្នោតយូន168បាទនៅថ្ងៃនេះគឺជាថ្ងៃទី8ខែ8ឆ្នាំ2024ថ្ងៃនេះគឺជាថ្ងៃដែលល្អណាស់ពុកម៉ែបងប្អូនបាទនៅថ្ងៃនេះដែរគឺយើងខ្ញុំបាននាំមកនៅលេខតម្រយឆ្នោតវៀតណាមដែលល្អឆុតច្បាស់ហេងហេងមកចែកជូនពុកម៉ែបងប្អូនសម្រាប់លេងផ្សងសំណាង free free ឥតគិតលុយទៀតហើយដែលតម្រយខ្ញុំចែកជូនបងប្អូននៅថ្ងៃនេះបងប្អូនអាចយកទៅលេងបាន2ពេលមានពេលល្ងាចហើយនិងពេលយប់ម៉ោងដែលចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីលេខដែលខ្ញុំឲ្យបងប្អូនហ្នឹងគឺសិតតែជាលេខដែលល្អឆុតឆុតដែលខាងយើងខ្ញុំបានគុណគូសម្រាប់សម្រាំងវិភាគច្បាស់លាស់ដើម្បីឲ្យពុកម៉ែបងប្អូនយកទៅលេងផ្សងសំណាងគឺបានត្រីច្រើនទាំងអស់គ្នាអញ្ចឹងហើយបងប្អូនដែលស្រឡាញ់ពេញចិត្តសូមធ្វើការត្រៀមបិចត្រៀមសភៅចាំកត់ជាមួយខ្ញុំទាំងអស់គ្នាយើងខ្ញុំនឹងចែកជូនបងប្អូននៅពេលបន្តិចទៀតនេះអូខេសម្រាប់បងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាដែរបងប្អូនមានបំណងចង់ចូលជាសមាជិកបាទយើងខ្ញុំនឹងឲ្យបងប្អូនចូលដោយហ្វ្រីដែរការចូលជាសមាជិកហ្នឹងគឺมันមានការតម្រូវឲ្យបងប្អូនបង់លុយនោះទេมันតម្រូវឲ្យបង់ជាសេវាកម្មប្រចាំខែបង់លុយដើម្បីទិញលេខក៏មិនឲ្យបងប្អូនជូនសុខុនមកខាងយើងខ្ញុំដែរសម្រាប់ការចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺបងប្អូនអាចចូលបានដោយហ្វ្រីតែម្ដងដោយគ្រាន់តែធ្វើតាមលក្ខខណ្ឌងាយងាយដែលយើងខ្ញុំដាក់ឲ្យត្រូវខ្ញុំនឹងឲ្យបងប្អូនចូលហើយហើយបងប្អូនដែលបានចូលជាសមាជិកនឹងទទួលបានលេខដែលខ្ញុំទិញមកពីក្រុមហ៊ុនឆ្នោតវៀតណាមដោយផ្ទាល់សម្រាប់លេខទាំងអស់នោះគឺជាលេខល្អឆុតច្បាស់ហេងហេងចូលចំចំប៉ុស្តិ៍រាល់ថ្ងៃតែម្ដងដូចដែលពុកម៉ែបងប្អូនបានដឹងហើយលេខដែលទិញមកពីក្រុមហ៊ុនដែលគេជាអ្នកចេញលទ្ធផលគេជាអ្នកចេញលេខគេនឹងដឹងថាលេខណាដែលល្អលេខណាដែលច្បាស់លេខណាដែលនឹងត្រូវចេញបានអញ្ចឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ពេញចិត្តកុំភ្លេចតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់បន្តិចទៀតខ្ញុំបាននឹងប្រាប់បងប្អូនអំពីវិធីចូលជាសមាជិកនៅក្នុងក្រុមទាំងអស់គ្នាដោយមិនគិតលុយឥឡូវមុននឹងខ្ញុំប្រាប់បងប្អូនខ្ញុំសូមទៅបង្ហាញទិញផ្ទាត់លេខដែលខ្ញុំឲ្យបងប្អូនក្នុងក្រុមនៅក្នុងថ្ងៃទី7ជាមុនសិនដើម្បីឲ្យពុកម៉ែបងប្អូនបានឃើញថានៅថ្ងៃទី7លេខដែលខ្ញុំឲ្យសមាជិកមានប្រមាណខ្លះលទ្ធផលចូលបានប្រមាណប៉ុស្តិ៍អញ្ចឹងបងប្អូនទៅមើលការបង្ហាញនឹងទិញផ្ទាត់ជាមួយខ្ញុំទាំងអស់គ្នាតែម្ដងទៅបាទអញ្ចឹងនេះគឺជាលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមរបស់យើងខ្ញុំនៅថ្ងៃទី7ខែ8ឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចក្នុងនោះលេខដែលខ្ញុំឲ្យសមាជិកមានលេខ2ខ្ទង់ប៉ុស A19 ប៉ុស C29លេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេខប៉ុស B មាន329បងប្អូនមកមើលលទ្ធផលដែលចេញទាំងអស់គ្នាជាមួយខ្ញុំតែម្ដងទៅសម្រាប់លេខ2ខ្ទង់ប៉ុស A ខ្ញុំឲ្យសមាជិកលេខ19ចូលនៅប៉ុស A ត្រង់បន្ទាប់លេខ2ខ្ទង់ដដែលខ្ញុំឲ្យសមាជិកលេខប៉ុស C 29ចូលនៅប៉ុស C ត្រង់បន្ថែមអញ្ចឹងសម្រាប់លេខ2ខ្ទង់គឺបានចូលត្រង់លេខធំ3ខ្ទង់វិញខ្ញុំឲ្យសមាជិកលេខប៉ុស B មាន329 329នេះចូលនៅប៉ុស B ត្រង់បន្ថែមទៀតបាទអញ្ចឹងពុកម៉ែបងប្អូនប្រិយមិត្តបានឃើញចាក់ស្ដែងផ្ទាល់ភ្នែកហើយសម្រាប់លេខដែលយើងខ្ញុំឲ្យបងប្អូនដែលជាសមាជិកក្នុងក្រុមតែងតែចូលតែងតែត្រូវហេងហេងរាល់ថ្ងៃដោយសារលេខទាំងអស់នេះខាងយើងខ្ញុំបានចំណាយលុយផ្ទាល់ខ្លួនទិញមកពីក្រុមហ៊ុនឆ្នោតវៀតណាមតែផ្ទាល់តែម្ដងអញ្ចឹងលេខគឺសុទ្ធតែជាលេខដែលល្អសុទ្ធតែជាលេខដែលច្បាស់អញ្ចឹងហើយបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាដែលមិនទាន់បានចូលជាសមាជិកទេបើសិនជាពុកម៉ែបងប្អូនមានបំណងចង់ចូលសមាជិកជាមួយក្រុមរបស់ខ្ញុំគឺអាចចូលបានដូចគ្នាតែការចូលគឺអត់មានការទាមទារលុយពីបងប្អូនទេមិនតម្រូវឲ្យបង់ជាសេវាកម្មប្រចាំខែបង់លុយដើម្បីទិញលេខក៏មិនឲ្យបងប្អូនជូនសុគន្ធមកខាងយើងខ្ញុំដែរអញ្ចឹងរាល់ការចូលជាសមាជិកបងប្អូនគ្រាន់តែធ្វើតាម2លក្ខខណ្ឌដែលយើងខ្ញុំដាក់ឲ្យត្រូវខ្ញុំនឹងឲ្យបងប្អូនចូលហើយបាទអញ្ចឹងបងប្អូនដែលចង់ចូលជាសមាជិកសូមបងប្អូនស្ដាប់ហើយធ្វើតាមដែលខ្ញុំប្រាប់ពេលនឹងឲ្យត្រូវដើម្បីបានចូលទាំងអស់គ្នាបាទអញ្ចឹងដើម្បីបានចូលជាសមាជិក
្រុមរបស់ខ្ញុំដោយមិនយកលុយបងប្អូនត្រូវធ្វើពីលក្ខខណ្ឌសម្រាប់លក្ខខណ្ឌទី1បងប្អូនត្រូវចុចលើពាក្យថា Subscribe ដែលភាសាខ្មែរគេថា Chief លក្ខខណ្ឌទី2បងប្អូនត្រូវធ្វើការ Comment នៅក្រោមវីដេអូរបស់ខ្ញុំបងប្អូន Comment ពាក្យអ្វីក៏បានដែរឲ្យតែបងប្អូនគិតថាពាក្យដែលបងប្អូន Comment មកគឺជាពាក្យដែលល្អគឺជាពាក្យដែលពីរោះបាទបងប្អូនធ្វើការ comment មកដើម្បីឲ្យយើងខ្ញុំឃើញពេលដែលខ្ញុំឃើញការ comment របស់បងប្អូនយើងខ្ញុំនឹងចូលទៅពិនិត្យមើលថាបងប្អូនណាខ្លះដែលបានធ្វើតាមលក្ខខណ្ឌរបស់យើងខ្ញុំដាក់ឲ្យត្រូវបាទយើងខ្ញុំនឹងធ្វើការទាញបងប្អូនចូលជាសមាជិកក្នុងក្រុមដែល free ដែលអត់យកលុយតែម្ដងបាទចឹងវិធីចូលជាសមាជិកគឺងាយស្រួលស្រួលយើងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តសង្ឃឹមថាបងប្អូននឹងធ្វើតាមលក្ខខណ្ឌការណែនាំរបស់យើងខ្ញុំឲ្យត្រូវដើម្បីបានចូលជាសមាជិកទាំងអស់គ្នាដោយមិនយកលុយជាបន្តទៅទៀតនេះបន្ទាប់ពីពុកម៉ែបងប្អូនបានដឹងពីវិធីចូលសមាជិករួចហើយយើងខ្ញុំបាទក៏សូមទៅបន្តចែកនៅតម្រុយសម្រាប់បងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងវិញម្ដងបាទអញ្ចឹងតម្រុយដែលខ្ញុំឲ្យបងប្អូនសម្រាប់អ្នកយកលេខពី YouTube យកទៅលេងសម្រាប់ថ្ងៃទី8ខែ8ឆ្នាំ2024យើងខ្ញុំមានលេខឲ្យបងប្អូនលេងពីរពេលមានពេលល្ងាចម៉ោង 4:30 នាទីមានពេលយប់ម៉ោង 6:30 នាទីលេខដែលខ្ញុំឲ្យបងប្អូនគឺមាន3តម្រុយទី1មានលេខ2ខ្ទង់សម្រាប់លេងប៉ុស ABCDទី2មានលេខពិសេសសម្រាប់អោសទី3មានលេខធំ3ខ្ទង់សម្រាប់លេងប៉ុស ABCD បងប្អូនដែលពេញចិត្តយកប៊ិចនិងសភៅមកកាត់ទាំងអស់គ្នាពេលនេះតែម្ដងទៅចំពោះតម្រុយទី1ដែលជាលេខ2ខ្ទង់ខ្ញុំចែកឲ្យបងប្អូនលេងនៅប៉ុស ABCD នៅថ្ងៃហ្នឹងមាន67បន្តមាន54លេខជាបន្តមកទៀតមាន98លេខចុងក្រោយមាន12បាទអញ្ចឹងលេខ2ខ្ទង់ថ្ងៃហ្នឹងដែលខ្ញុំឲ្យបងប្អូនលេងប៉ុស ABCD មាន67 54982លេខ2ខ្ទង់នេះគឺល្អបងប្អូនពុកម៉ែប្រិយមិត្តពេញចិត្តអាចជ្រើសរើសយកទៅផ្សងសំណាងបានទី2គឺជាលេខពិសេសដែលខ្ញុំឲ្យបងប្អូនយកទៅអោសសម្រាប់លេខអោសបងប្អូនអោសតែទៅចូលរាល់ថ្ងៃថ្ងៃនេះខ្ញុំឲ្យបងប្អូនអោសខ្ទង់40អោសហើយនឹងខ្ទង់70អោសអញ្ចឹងលេខដែលខ្ញុំឲ្យបងប្អូនអោសនៅថ្ងៃហ្នឹងមាន2ខ្ទង់មានខ្ទង់40មានខ្ទង់70បងប្អូនពេញចិត្តខ្ទង់មួយណាអាចរើសយកទៅអោសសងសំណាងបានទី3ជាលេខធំ3ខ្ទង់ដែលខ្ញុំឲ្យបងប្អូនលេងនៅប៉ុស ABCD ខ្ញុំឲ្យបងប្អូនថ្ងៃនេះមាន641បាទអញ្ចឹងសរុបមកវិញតម្រុយដែលខ្ញុំចែកជូនបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងសម្រាប់ថ្ងៃទី8ខែ8ឆ្នាំ2024គឺមាន3តម្រុយនេះដែលជាលេខល្អច្បាស់ហេងហេងហើយបើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅផ្សងសំណាងបានពីពេលមានពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីអញ្ចឹងតម្រុយដែលខ្ញុំឲ្យបងប្អូននៅថ្ងៃនេះមានប៉ុណ្្នឹងទេសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តទាំងអស់គ្នាយើងខ្ញុំបាទសូមជូនពរឲ្យបងប្អូនហេងហេងជូនពរបងប្អូនដែលយកតម្រុយពីខ្ញុំទៅលេងថ្ងៃហ្នឹងត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងវត្តត្រឡប់ជួបគ្នាជាមួយខ្ញុំសាជាថ្មីនៅការចែកលេខតម្រុយឆ្នាំវៀតណាមល្អឆប់ច្បាស់ហេងហេងថ្ងៃស្អែកជាបន្តទៀត